សម្ដេចធិបតីកោតសរសើរស្មារតីចូលរួមយ៉ាងផុសផុលក្នុងក្បួនព្យុហយាត្រាដើរដើម្បីសន្តិភាព ជាទឹកចិត្តធំធេងសម្រាប់រាជរដ្ឋាភិបាល។ សម្ដេចធិបតីហ៊ុនម៉ាណែតសូមកោតសរសើរចំពោះស្មារតីចូលរួមយ៉ាងផុសផុលក្នុងប្រតិកម្មព្យុហយាត្រាដើរដើម្បីសន្តិភាព ដែលនេះជាទឹកចិត្តដ៏ធំធេងសម្រាប់រាជរដ្ឋាភិបាលក្នុងការខិតខំស្វែងរកសន្តិភាពសម្រាប់ជាតិនិងប្រជាជនកម្ពុជា។ លើបណ្ដាញសង្គមផ្លូវការសម្ដេចធិបតីនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី18ខែធ្នូបានបង្ហោះសារយ៉ាងដូចនេះថាកម្ពុជាត្រូវការសន្តិភាព Cambodia need peace មហាគ្រួសារកម្ពុជាមហានៃសាមគ្គីស្មារតីតែមួយសំឡេងតែមួយបានស្រែកឡើងដូចគ្នាគឺកម្ពុជាត្រូវការសន្តិភាពសូមផ្ញើជូនពិភពលោកពីបេះដូងដ៏បរិសុទ្ធនិងចេតនាដ៏ស្មោះស្ម័គ្របំផុត។ បើតាមបណ្ដាញសង្គមសម្ដេចធិបតីមហាកម្លាំងសាមគ្គីនៃប្រជាជាតិខ្មែរមកពីគ្រប់មជ្ឈដ្ឋានគ្រប់និន្នាការនយោបាយនិងសាសនាបានមកជួបជុំក្រុមស្មារតីខ្មែរតែមួយដើម្បីធ្វើព្យុហយាត្រាដើម្បីសន្តិភាពរបស់មហាគ្រួសារខ្មែរបានចាប់ផ្ដើមចេញដំណើរពីបរិវេណផ្សាររាត្រីមាត់ទន្លេឆ្ពោះទៅកាន់សួនច្បារវិមានឯករាជ្យក្នុងបរិយាកាសពោពេញដោយសេចក្តីសង្ឃឹមក្តីជឿជាក់និងស្មារតីសាមគ្គីភាពជាតិ។ បណ្ដាញសង្គមសម្ដេចធិបតីក៏បានគូបញ្ជាក់ថាសម្លេងរបស់ប្រជាពលរដ្ឋកម្ពុជាគឺជាសម្លេងដែលមានតម្លៃលើសន្តិភាពនិងប្រាថ្នាការរួមរស់ដោយសន្តិសហវិជ្ជមានជាមួយគ្រប់ប្រជាជាតិទាំងអស់តាមរយៈការផ្ញើសារសន្តិភាពចេញពីបេះដូងប្រជាពលរដ្ឋខ្មែរទៅកាន់សង្គមជាតិនិងសហគមន៍អន្តរជាតិថាកម្ពុជាមិនចង់ឃើញការបំផ្លិចបំផ្លាញវិនាសកម្មនិងការបាត់បង់អាយុជីវិតណាមួយឡើយទោះក្នុងកាលៈទេសៈឬបរិបទណាក៏ដោយ។ ជាមួយគ្នានេះសម្ដេចធិបតីនាយករដ្ឋមន្ត្រីសូមកោតសរសើរនិងថ្លែងអំណរគុណចំពោះស្មារតីចូលរួមយ៉ាងផុសផុលដែលនេះជាទឹកចិត្តដ៏ធំធេងសម្រាប់រាជរដ្ឋាភិបាលក្នុងការខិតខំស្វែងរកសន្តិភាពសម្រាប់ជាតិនិងប្រជាជនកម្ពុជា។ សូមអរគុណដល់សហភាពសហព័ន្ធយុវជនកម្ពុជាដែលបានចូលរួមរៀបចំកម្មវិធីដ៏មានសារៈសំខាន់នេះដើម្បីផ្ដល់ឱកាសឲ្យមហាគ្រួសារខ្មែរចូលរួមនិងសម្ដែងមតិក្នុងការចង់បានសន្តិភាព។